សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងបង្ហាញការកំណត់នៅក្នុង Telegram ថាតើនរណានឹងឃើញយើងនៅពេលដែលយើងអនឡាញឬក៏នៅពេលដែលយើងកំពុងតែបើកប្រើប្រាស់ Telegram យើងចូលមកកាន់ app Telegram យើងចុចត្រី3នៅផ្នែកខាងលើបន្ទាប់មកយើងចុចយកពាក្យ setting បន្ទាប់មកយើងចុចពាក្យ privacy and security បន្ទាប់មកយើងចុចពាក្យ last seen and online នៅត្រង់ចំណុច last seen and online គឺ who can see your last seen time វាមានជម្រើស3គឺទី1តកតងទៅនឹង everybody អ្នករាល់គ្នាទី2គឺ my contact ទី3 nobody ប្រសិនបើយើងអនុញ្ញាតឲ្យអ្នកទាំងអស់គ្នាឃើញយើងអនឡាញយើងជ្រើសរើសយកចំណុចទី1ប្រសិនបើយើងចង់ឲ្យ contact my contact លេខទូរស័ព្ទ contact នៅក្នុងទូរស័ព្ទដៃរបស់យើងពួកគាត់ឃើញយើងអនឡាញយើងអាចជ្រើសរើសយកចំណុចទី2តែប្រសិនបើអ្នកទាំងអស់គ្នាមិនចង់ឲ្យនរណាម្នាក់ឃើញយើងអនឡាញនោះទេយើងចុច nobody គ្មាននរណាម្នាក់នឹងឃើញយើងអនឡាញនោះទេក៏ប៉ុន្តែជម្រើសខាងក្រោមគឺតែ add exception always share with ត្រង់ចំណុចនេះគឺវាអនុញ្ញាតឲ្យយើងប្រសិនបើយើងចុច nobody ហើយយើងអត់ឲ្យនរណាឃើញទេក៏ប៉ុន្តែវាមានករណីលើកលែងណាមួយយើងអាច add user always share with តែងតែចែកម្លែកជាមួយនឹង user ណាម្នាក់ឬក៏លេខទូរស័ព្ទដៃណាម្នាក់ឬក៏មិត្តភ័ក្តិណាម្នាក់ឬក៏ក្រុមគ្រួសារណាម្នាក់ឬក៏ច្រើនអ្នកក៏បានក៏យើង add វាម្ដងមួយជាជំរើសជាលក្ខខណ្ឌដើម្បីឲ្យពួកគាត់ទាំងនោះបានឃើញយើងអនឡាញក៏ប៉ុន្តែមិនមែន my contact ទាំងអស់នោះទេគឺយើងជ្រើសរើសយក nobody សិនបន្ទាប់មកយើង add ថា user ណាមួយយើង add ពួកគាត់ទៅពួកគាត់នឹងឃើញយើងអនឡាញក្រៅពីនោះគឺមិនឃើញយើងអនឡាញនោះទេនេះគឺជាចំណុចដែលយើងកំណត់ថាតើនរណានឹងឃើញយើងនៅអនឡាញនៅពេលដែលយើងប្រើប្រាស់ Telegram អរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាមានចម្ងល់អ្វីទាក់ទងនឹង Telegram អាច comment នៅខាងក្រោមវីដេអូនេះបានយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា